ជំរាបសួរបងប្អូនថ្ងៃនេះមានថ្ងៃពិសេសមែនតើបាទនេះគឺជាប្រភេទខ្នាយជក់ព្រៃខ្មែររបស់យើងនៅខាងភ្នំបัวក្បែរភ្នំព្រិចបាទនេះគឺជាពិសេសមែនតើខ្នាយនេះបាទមើលកាន់ខ្ញុំកាន់ឡើងបាទរូមនឹងតើបាទជាប្រភេទខ្នាយផ្កាយក្បាលបាទបងប្អូនជាប្រភេទខ្នាយផ្កាយក្បាលមេវងពិសេសមែនតើខ្នាតធំបាទ ធំស្អាតណាស់កាន់ញាក់ដៃរដ្ឋិតតែម្ដងបាទនេះវិញថ្មសំលៀងពិសេសមែនតើនេះធំធំមែនតើថ្មសំលៀងហើយកោងអាចស៊ីស្អាតមែនតើបាទនេះខ្ញុំត្រាំលាងទឹកត្រាំព្រីម៉ាមយុកឥឡូវឡើងពណ៌ស្អាតហើយហើយបាទហើយបើឈុតនេះវិញគឺជាក៏ពិសេសដែរគាត់ជាប្រភេទខ្នាយតៃស័កដូចគ្នាបាទជាប្រភេទ ខ្នាយជ្រូកបីពណ៌តែបងប្អូនជនជាតិយើងហៅថាជ្រូកបីពណ៌តែបើបងប្អូនខ្មែរយើងហៅជ្រូកខ្លាឃ្លោកបាទហៅជ្រូកខ្លាឃ្លោកបាទជ្រូកខ្លាឃ្លោកហើយបើបងប្អូនជនជាតិគេហៅជ្រូកបីពណ៌បងប្អូនបាទជ្រូកពិសេសដូចគ្នាបាទជាប្រភេទមេវងលំដាប់ពិសេសដូចគ្នាតែម្ដងបាទនេះដាក់ផ្ញើទៅខាងបងប្រុសនៅខាងឧត្តមមានជ័យ បាទនេះគឺជាប្រភេទខ្នាយជ្រូកផ្កាយក្បាលពិសេសមែនតើជ្រូកខ្នាយនេះមកឈុតនេះអេមហើយថ្មសំលៀងវិញមិនយាយអេមមកទុកដាក់រឿងលុយកាក់អីនេះមិនទៅណាទេថ្មសំលៀងនេះបាទពិសេសជ្រូកលុយណាស់ថ្មសំលៀងនេះហើយពិសេសទៀតនោះថ្មសំលៀងមនុស្សស្រីអាចកាន់បានបាទតែខ្នាយមិនអាចកាន់បានទេថ្មសំលៀងនេះពិសេសហ่า ตกดำเลยกะเอ็มนะลองในใส่กันไปบ้างบ้างสมอกคนในอ่อนบ้างนี่คือจะจุดเป็นปอนี่คือจะลำตับจุดกายกระบางบ้างสมอกคนสมเหลี่ยมสมใจบ้างบ้างเดี๋ยวเติมมา